បាទសួស្តីបងប្អូនអរគុណតោះយើងទៅមើលពីរបៀប upgrade នៅក្នុង YouTube Studio បាទចឹងខ្ញុំចូលទៅក្នុង YouTube បាទឥឡូវយើងចូលមកទាំង YouTube យើងស្លេចចូលក្នុង account របស់យើងយើងចូលទៅក្នុង YouTube Studio បាទនេះគឺជាផ្ទាំងបោករបស់យើងបាទខ្ញុំសូមបញ្ជាក់បន្តិចមកណាបងប្អូនបាទខាងនេះតែងតែមានការអាប់ដេតការណែនាំរបស់ YouTube មកកាន់យើងជារៀងមួយអាទិត្យម្ដងអីប៉ុណ្ណឹងបងប្អូនហ្នឹងហើយជាងយើងធ្វើការអានសារព័ត៌មាននៅចំណុចនេះឲ្យបានញឹកញាប់ហ្នឹងហើយជាងយើងចូលទៅឃ្លាំងវីដេអូរបស់យើងណាខ្លឹមសាររបស់ប៉ុស្តិ៍យើងបាទអញ្ចឹងយើងមកកាន់វីដេអូរបស់យើងបាទយើងដើម្បីធ្វើការអាប់ក្រេតវាផ្សេងៗហ្នឹងហើយអញ្ចឹងខ្ញុំមកកាន់តាណាវីដេអូណាដែលមានអ្នកមើលច្រើនជាងគេបាទដោយសាររយៈមុននឹងខ្ញុំបង្ហោះវីដេអូខ្ញុំប្រើតែទូរស័ព្ទដៃហ្នឹងហើយប្រើតែទូរស័ព្ទដៃហ្នឹងហើយអញ្ចឹងយើងពេលតែយើងមានកុំព្យូទ័រប្រើយើងធ្វើការអាប់ក្រេតឲ្យវាបានតាមគោលការណ៍បាទតាមគោលការណ៍របស់ YouTube ទៅហ្នឹងហើយដើម្បីឲ្យ YouTube approve មកដល់យើងបាទដើម្បីមានសេរីភាពហ្នឹងហើយឥឡូវលើកទៀតគាត់ថាកន្លែងមើលពុកខ្យងនេះអញ្ចឹងការសរសេររបស់ខ្ញុំក៏វារៀងខ្លីដែរហ្នឹងហើយអញ្ចឹងទីមួយខ្ញុំត្រូវកុបពីយកកន្លែងនេះសិនបាទកន្លែងថ្ងៃបរិឆេទថ្ងៃដែលយើងបានបង្ហោះវីដេអូហ្នឹងហើយខ្ញុំកុបពីមកយើងចូលកន្លែងខ្មៅដៃបាទហ្នឹងហើយចូលកន្លែងខ្មៅដៃបាទឃើញទេបាទការពិពណ៌នាតកតងទៅនឹងវីដេអូខ្លីមួយនេះបាទគឺអត់មានទេបាទយើងខ្ញុំពិពណ៌នានៅលើហ្នឹងបាទទាំងពិពណ៌នាថាខ្ចងនេះចូលជាស៊ីស្រូវបាទបាទចង់ចង់ពងក្រហមនេះនេះវាចូលចិត្តវាចិត្តស៊ីណាស៊ីអ
ស្រូវបាទអានេះខ្ញុំនឹងសេខ្លីខ្លីវីដេអូនេះខ្លីដែរហ្នឹងហើយប្រហែលជា16វិនាទីហ្នឹងបងប្អូនបាទអញ្ចឹងនិយាយចំណុចខ្វះខាតរបស់យើងយើងត្រូវតែបំពេញហ្នឹងហើយបងប្អូនបាទហើយមិនខ្ចងពងក្រហមនេះវាជួយចិត្តស៊ីស្រូវបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅមកគិតដាក់ពាក្យអរគុណទៅកាន់ប្រិមិត្តអ្នកអានឬក៏អ្នកទស្សនាយ៉ាងម៉េចសូមអរគុណរាល់ការទស្សនាបាទចាំខ្ញុំធ្វើការសាវដែលយើងបានអង្គរិទ្ធនោះសាវទៅទុករសាទុកបាទចុចទៅកន្លែងបូតុងរសាទុកបាទកន្លែងនេះក៏កន្លែងហៅថាអាល់ប៊ុមរបស់យើងណាចាំមើលផ្សានបាទកន្លែងលើនោះរសាទុកហើយដូចទៅនេះក៏ត្រូវបំពេញដែរណាបងប្អូនដូចជាកញ្ចប់អេក្រង់អសររត់អញ្ចឹងបាទអញ្ចឹងដាក់កាតមួយកាតនេះតាក់ទងទៅនឹងបាទតាក់ទងទៅនឹងដែលយើងដាក់វាឲ្យចូលគ្នាមកបាទមកដាក់នេះចុះហ្នឹងឯងពេលខ្លឹមសារនេះយើងពេលដែលវីដេអូយើងចិត្តចប់បាទខ្ញុំដាក់ទៅមួយជាច្រើនទៀតបាទឯកលែងនេះតាក់ទងវីដេអូនេះមិនត្រូវបានបង្កើតឡើងសម្រាប់កុមារទេបាទហ្នឹងហើយសាខមែបាទទៅនេះគ្មានអសរត់អាត្រានេះត្រូវតែបំពេញទៅខ្ញុំជ្រើសរើសយកអក្រមគេបាទថ្ងៃបរិច្ឆេទរបស់ខ្ញុំក៏អត់មានដែរជាងមិញតែខ្ញុំដូចខ្ញុំកូពីមកហើយថ្ងៃបរិច្ឆេទរគេឆាតលុកផងទុកចេញឥឡូវធ្វើការផាសលើនឹងបាទនេះ26កញ្ញា2021បាទខ្ញុំចុច enter មួយទៅវាជាប់មកហើយបាទអឺទៅទៅនេះ select អត់បានបាទវីដេអូខ្លះខ្ញុំក៏ select បានដែរយើងត្រូវស្ទើរជ្រើសយកផ្នែកខាងក្រៅមួយទៀតបាទនឹងទៅទៅនឹង
នេះបាទវិធីនឹងរចនាបទខ្ញុំជ្រើសរើសចឹងតើនេះបាទ copy ចំណងជើងអូនេះតាំងនេះខ្ញុំប្រាប់ពេលមិត្តថាមើលខ្ចង់ពងបាទតើទៅក្នុងវីដេអូខ្លីៗបាទខ្ចង់កំពុងតែពងហ្នឹងហើយខ្ញុំពី copy ទៅនឹងមួយយកមកដាក់កន្លែងនេះបញ្ចូលស្លាកបាទហ្នឹងហើយ pass ចូលមកហើយរក្សាទុកតែម្ដងអឺហើយនៅទីតាំងហ្នឹងហើយទីតាំងក៏ត្រូវដាក់ដែរបាទស្រុកមង្គលបរិយស្រុកស្អាងស្រុកស្រុកមង្គលមងគលគលបរិយបាទសិលិចលើស្រុកគុំបុរីមកហើយចុចរិះសាតុងបាទបងប្អូនតាកតងទៅនឹងវីដេអូអាប់ក្រេតខ្ញុំមានតែប៉ុណ្ណេះបាទសូមអរគុណរកការទស្សនានឹងហើយសូមជម្រាបលា